សួស្តីអ្នកនរគ្នាខ្ញុំបាទឈ្មោះឈោលៀងជាសមាជិកមួយនៅក្នុងក្រុមតោះរៀនដែលជាក្រុម Top 5នៅក្នុងកម្មវិធី Smart Start រដូវកាលទី2Bootcamp ហ្នឹងគឺជាកម្មវិធីវគ្គបណ្ដុះបណ្ដាលខ្លីមួយដែលមានរយៈពេល5ថ្ងៃហើយកម្មវិធីវគ្គបណ្ដុះបណ្ដាលខ្លីហ្នឹងគឺធ្វើនៅក្រៅទីក្រុងភ្នំពេញដែលកម្មវិធីហ្នឹងនឹងយកអ្នកដែលជាប់ Top 15នៅក្នុងកម្មវិធី Hackathon ទៅរៀនវគ្គបណ្ដុះបណ្ដាលដែលតាក់ទងពី business តាក់ទងពី sales communication ហើយតាក់ទងពី finance and តាក់ទងនឹងកម្មវិធី coding ហើយនឹងការ design អីជាដើមហើយវគ្គដែលយើងរៀនទាំងអស់ហ្នឹងគឺសុទ្ធតែយើងរៀនបន្ថែមពីអ្វីដែលយើងបានរៀននឹងការពីវគ្គ Hackathon បាទខ្ញុំមានបទសោតល្អល្អជាច្រើនពី Bootcamp ហ្នឹងជាពិសេសគឺបានមកពី Mentor ដែលគាត់តែងតែជួយគ្រប់គ្រងនិងផ្ដល់យោបល់ទៅដល់ក្រុម Startup របស់ពួកយើងដោយពួកគាត់ចែកចម្លែកនូវបទសោតរបស់ពួកគាត់ដែលគាត់ធ្លាប់ធ្វើកន្លងមកដើម្បីឲ្យយើងដឹងថាទៅពេលយើងធ្វើ Startup ទៅយើងដឹងថាកន្លែងណាដែលយើងគួរធ្វើកន្លែងណាដែលយើងគួរមិនគួរធ្វើហើយលើសពីនឹងទៅទៀតអ្វីបិទតែ5ថ្ងៃហ្នឹងវាមានភាពលំបាកតាមតឹងផ្ទៃបិទតែវាតាមតឹងមែនប៉ុន្តែវាសមនៅអ្វីដែលយើងទទួលបានបទផ្សោតល្អៗពី Mentor ហើយនឹងយើងដឹងពីឧបករណ៍បច្ចេកទេសអីផ្សេងផ្សេងជាច្រើនទៀតគឺថាក្រោយពីយើងរៀនតាក់ទងពី business យើងក៏បាន complete business model canvas របស់យើងយើងបានធ្វើ financial projection យើងបានធ្វើ marketing research ហើយធ្វើការស្ទង់មតិជាមួយ customer យើងនៅខាងក្រៅហើយយើងមានសកម្មភាព activity ជាច្រើនទៀតតាក់ទងលក្ខណៈ activity សប្បាយតាក់ទងដូចជាយើងបានទៅតំបន់ទេសចរនៅកន្លែងដែលយើងទៅធ្វើ boot camp ហ្នឹងហើយយើងមាន activity ធ្វើការងារជា team work ហើយមានកម្មវិធីលក្ខណៈ leadership តាក់ទងនឹងហើយតាក់ទងនឹងធ្វើ meditation ហើយជាច្រើនទៀតហើយអូពិសេសជាងនឹងទៀតគឺថាយើងមានម្ហូបឆ្ងាញ់មែនតើនៅកម្មវិធី boot camp ហ្នឹងឆ្ងាញ់ហើយម្ហូបគ្រប់គ្រាន់ទៀតហើយមានលក្ខណៈថាអាហារសម្រន់មានកាហ្វេផឹកមានយូទៅគឺខាងអាហារមកហ្វូលមកឆ្អែតតែម្ដងបាទដូច្នេះឱកាសនេះបានមកដល់ហើយសម្រាប់អ្នកដែលចង់ទទួលបានបទពិសោធន៍ដែលយើងបានឆ្លងកាត់ជាមួយនឹងកម្មវិធី Smart Start ដោយគ្រាន់តែដាក់ពាក្យតាមលីងខាងលើ